អង្គញាណនិងវណ្ណៈបង្ហោសាឌឺដងទៅកាន់អ្នកនាងកនិថាក្រោយលើកឡើងពីព្រឹត្តិការណ៍ឡានទំនើបជឿជាក់ថាអ្នកលេងបណ្ដាញសង្គមប្រកាសជាបានស្គាល់អ្នកផលិតមេតិកាដែលមានប្រជាប្រិយភាពម្នាក់គឺអ្នកនាងកនិថាដែលតែងតែចែករំលែកពីរឿងរ៉ាវសំខាន់សំខាន់ក្នុងសង្គមនាពេលកន្លងមកប៉ុន្តែយ៉ាងណាថ្មីថ្មីនេះអ្នកលេងបណ្ដាញសង្គមជាច្រើនបានបង្ហាញការវិនិច្ឆ័យក្រោយពីកនិថាបានបង្ហាញការមិនពេញចិត្តក្រោយឃើញព្រឹត្តិការណ៍ Gamble 3000បានយករថយន្តទំនើបបង្ហាញនៅមុខប្រាសាទអង្គរវត្តដើម្បីបំបែកឯកតកម្មរថយន្តច្រើនជាងគេលើពិភពលោកគូបញ្ជាក់ថាព្រឹត្តិការណ៍ Gamble 3000បានបញ្ចប់ទៅដោយរលូនកាលពីថ្ងៃទី17កន្លងទៅដោយនាំយកនៅរថយន្តទំនើបរបស់បុគ្គលល្បីៗចម្រុះជាតិសាសន៍ដែលមកពីបណ្ដាប្រទេសនានាដាក់តាំងបង្ហាញនៅមុខប្រាសាទអង្គរវត្តដើម្បីជាការផ្សព្វផ្សាយប្រាសាទអង្គរវត្តឲ្យបរទេសស្គាល់កាន់តែច្រើនព្រឹត្តិការណ៍នេះក៏មានការចូលរួមពីសំណាក់ក្រសួងទេសចរសហការជាមួយក្រុមហ៊ុនជីកម៉ុងរួមនឹងស្ថាប័នមួយចំនួនទៀតដែលមហាជនជាច្រើនគាំទ្រនិងយល់ថាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលធ្វើឲ្យមានការចំណេញខ្លាំងដល់វិស័យទេសចរនៃប្រទេសកម្ពុជាប៉ុន្តែយ៉ាងណាអ្នកផលិតមេតិកាដែលមានឈ្មោះល្បីកនិថាបែរជាបង្ហាញការមិនពេញចិត្តនិងមានអារម្មណ៍ថាអណាចអធមខ្លាំងព្រោះជាការមិនគោរពដល់បុព្វបុរសខ្មែរហើយអ្នកនាងថាមិនគូយកប្រាសាទដែលជាកន្លែងគូឲ្យគោរពទៅជាកន្លែងបង្អួតរថយន្តស្ពាន់នោះឡើយអ្នកនាងកនិថាបានរៀបរាប់សំណេរយ៉ាងវិញអន្លាយដែលមានអត្ថន័យថាអ្វីដែលខ្ញុំមិនគាំទ្រគឺការប្រើប្រាសាទអង្គរវត្តយកមកធ្វើជាឆាកដើម្បីបង្ហាញរថយន្តស្ពាន់ខ្ញុំគិតថាវាគឺជាការមិនគោរពដល់បុព្វបុរសខ្មែររបស់យើងអង្គរវត្តជាប្រាសាទជាទីកន្លែងដ៏គួរឲ្យគោរពដែលមិនមែនជាប្រដាប់ប្រដាសម្រាប់យកទៅបម្រើក្រុមម្ចាស់រថយន្តស្ពាន់ទាំងអស់នោះទេនៅពេលដែលខ្ញុំបានឃើញឈុតអប្សរាទៅអោនលំទោនភ្ជាប់ខ្លួនជាមួយនឹងជនបរទេសទាំងនោះជាមួយនឹងឡានស្ពោគឺខ្ញុំមានអារម្មណ៍ថាអណាចអធមយ៉ាងខ្លាំងតែតម្លៃរបស់អប្សរាស្រីស៊ូនៅឯណាតើទំនៀមទម្លាប់ប្រពៃណីខ្មែរយើងត្រូវបានគេប្រើជាសម្ភារៈសម្រាប់ម្ចាស់រថយន្តស្ពោបរទេសបានដោយរបៀបយ៉ាងណានៅក្នុងឆ្នាំ2024នេះបែបនេះគឺវាមិនបានបង្កើតតម្លៃវប្បធម៌របស់យើងនោះទេទយមកវិញគឺវាបន្ទាបតម្លៃវប្បធម៌របស់យើងឲ្យធ្លាក់ចុះទៅវិញទេវាគឺជាការយកខុសមួយដែលខ្មែរយើងខ្លះបានគិតថាពួកម្ចាស់រថយន្តស្ពាទាំងនោះគឺជាជនល្បីល្បាញការពិតទៅនៅក្នុងសហរដ្ឋអាមេរិកគ្មានអ្នកណាខ្វល់ពីក្រុមហ៊ុនពួកគេទាំងនោះផងមនុស្សល្បីនៅទូទាំងពិភពលោកគឺមានច្រើនខ្លាំងណាស់នេះគឺធម្មតាទេដូច្នេះយើងមិនគូដាក់តម្លៃពោះខ្លាំងពេកទៅក្រុមបែបអញ្ចឹងទេវាជារឿងធម្មតាទេមានក្រុមមនុស្សរថយន្តស្ពាច្រើនណាស់រាប់មិនអស់ពួកគេនៅជុំវិញពិភពលោកសូមបងប្អូនកុំយល់ច្រឡំថាខ្ញុំប្រឆាំងមិនអោយពួកគេមកលេងប្រទេសកម្ពុជាអ្នកណាមកអីមកទៅជិះឡានអីក៏ជិះទៅឆ្លងកាត់ប្រទេសយើងអីឆ្លងទៅចង់បរិច្ចាគលុយអីក៏បរិច្ចាគទៅខ្ញុំគឺស្វាគមន៍ទាំងអស់ប៉ុន្តែយើងគ្រាន់តែធ្វើធម្មតាទៅបើធ្វើធម្មតាធម្មតាដូចថៃនិងវៀតណាមបានធ្វើទៅយើងគ្រាន់តែកុំប្រើប្រាសាទដល់គូឲ្យគោរពរបស់យើងធ្វើជាទីកន្លែងលេងសម្រាប់ក្រុមអ្នកមានជាសាធារណៈដើម្បីបង្អួតរថយន្តពួកគេនេះគឺវាមិនសមរម្យនោះទេបងប្អូនត្រូវតែយល់ថាខ្ញុំគឺគាំទ្រដែរកម្ពុជាចង់លើកកម្ពស់វិស័យទេសចរតើអ្នកណាដែលថាមិនគាំទ្រនោះហើយខ្ញុំក៏ជាមនុស្សគាំទ្រអាជីវកម្មការរកស៊ីការរកលុយគាំទ្រឲ្យមនុស្សរកប្រាក់ចំណេញគាំទ្រឲ្យមនុស្សដែលមានលុយទិញរបស់ប្រណិតប្រើប្រាស់នេះវាមិនមែនជាបញ្ហាទេមនុស្សគឺស័ក្តិសមនឹងទិញឲ្យតែមានលុយឲ្យតែធ្វើឲ្យពួកគេសប្បាយចិត្តប៉ុន្តែអ្វីដែលខ្ញុំមិនគាំទ្រនោះគឺវាមិនតាក់ទងជាមួយនឹងមនុស្សដែលគេមានលុយទិញរបស់ប្រណិតប្រើប្រាស់នោះទេតែវាគឺតាក់ទងជាមួយនឹងយុទ្ធសាស្ត្ររបស់យើងក្នុងការផ្សព្វផ្សាយវប្បធម៌និងទេសចររបស់យើងទៅវិញទេមនុស្សគ្រប់គ្នាគឺសុទ្ធតែមានឆន្ទៈផ្ទាល់ខ្លួនហើយនេះគឺជាទស្សនៈរបស់ខ្ញុំវាមិនអីទេដែលពួកយើងមានទស្សនៈផ្ទុយគ្នាយើងមិនត្រូវបង្កចំនួននោះទេឯកភាពក៏ឯកភាពបើមិនឯកភាពក៏មិនជាអ្វីគំនិតរបស់អ្នកនាងកនិថាបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមជាច្រើនចូលរួមបញ្ចេញមតិរៀងៗខ្លួនក្នុងនោះផងដែរគេក៏បានឃើញអុកញ៉ានិមវណ្ណៈក៏បានបង្ហោះសំណេរលើផេកផ្លូវការរបស់ខ្លួនដោយលើកឡើងបែបនេះថាខ្លួនទទួលមតិរិះគន់តែពេលគេរិះគន់ប្លុកគេចោលអាមេរិកកាំងនិយមខ្លែងខ្លាយប្រជាធិបតេយ្យនិយមខ្លែងខ្លាយអូនអើយអូនក្នុងនោះអ្នកលេងបណ្ដាញសង្គមម្នាក់ក៏បានចូលទៅខមមិនពីក្រុមការផុសរបស់លោកចំទាវអុកញ៉ានិមវណ្ណៈថាបងស្រីនិយាយពីកនិថាមហាអស្ចារ្យមហាលោតផ្លោះមែនបងលោកចំទាវនិមវណ្ណៈក៏បានចូលឆ្លើយតប
ថានារីទូឯកគ្មានពីនិយាយស្រួលតែការអនុវត្តមិនស្រួលដោយគាត់និយាយទេមើលតែគាត់រាល់ថ្ងៃមើលតែកូនពីរគ្រឹងបងយល់ថាគាត់ហត់មិនស្ទើរទេ